សូមស្វាគមន៍មកកាន់កំសាន្តកំពតរីសតកំសាន្តកំពតរីសតយើងបានដំណើរការអស់រយៈពេលជាង1ឆ្នាំបានចូលរួមចំណែកក្នុងការអភិវឌ្ឍដល់សហគមន៍ជាច្រើនចាមានដូចជាបានចូលរួមក្នុងការផ្សព្វផ្សាយអំពីទេសចរណ៍នៅខេត្តកំពតការផ្ដល់ការងារដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកប្រើប្រាស់នៅប្រភេទម៉ាស៊ីនទឹកក្តៅដែលប្រើថាមពលហ្គាសជាដើមក៏ដូចជាយើងប្រើប្រាស់ចានៅចង្គៀងសូឡាជំនួសហើយក៏បានចូលរួមក្នុងការលើកស្ទួយនៅបរិស្ថានបៃតងដូចជាការចូលរួមសម្អាតនៅក្នុងមូលដ្ឋានការចូលរួមដាំដើមព្រៃលិចទឹកចាដូចជាដើមកោងកាងដើមចាក់ដើមកញ្ញឹបជាដើមក្នុងនោះយើងបានចូលរួមដាំជាច្រើនពាន់ដើមចានៅក្នុងបរិវេណរីសតយើងគឺក្នុងគោលបំណងដើម្បីថែរក្សាបរិស្ថានក៏ដូចជាលើកសម្រស់នៅក្នុងរីសតក៏ដូចជាតំបន់នៅក្នុងខេត្តកំពតទាំងមូលហេតុអ្វីបានជាយើងដាក់ឈ្មោះថាកំសាន្តកំពតរីសតសម្រាប់ពួកយើងពាក្យកំសាន្តគឺយើងប្រកបនៅអត្ថន័យចំនួន3ចាទី1គឺជាកន្លែងសម្រាប់លំហែកន្លែងដែលអ្នកអាចបន្ធូរអារម្មណ៍ចានិងស្រស់ស្រាយនៅក្នុងបរិយាកាសធម្មជាតិទី2គឺជាកន្លែងដែលបង្កើតទំនាក់ទំនងដ៏មានអត្ថន័យល្អបំផុតសម្រាប់ការចែករំលែកនិងបង្កើតអនុស្សាវរីយ៍និងការចងចាំល្អៗជាមួយនឹងក្រុមគ្រួសារនិងមិត្តរួមការងារទី3គឺជាកន្លែងដែលទទួលបាននៅចំណេះដឹងទូទៅថ្មីនិងការចូលរួមក្នុងសហគមន៍ផ្ដល់ការយល់ដឹងអំពីបរិស្ថានជុំវិញធម្មជាតិចាក៏ដូចជាវប្បធម៌នៅក្នុងតំបន់ត្រើយកោះខេត្តកំពតចានិងការរចនាស្ថាបត្យកម្មផ្សេងៗលើសពីនេះក្នុងកំឡុងពេលស្នាក់នៅចាភ្ញៀវរបស់យើងត្រូវបានលើកទឹកចិត្តឲ្យស្វែងយល់អំពីបរិស្ថានធម្មជាតិនិងរឿងរ៉ាវប្លែកៗនៅពីក្រោយស្ថាបត្យកម្មនីមួយៗហើយដូច្នេះញ៉ាំងឲ្យបទពិសោធន៍នៃការស្នាក់នៅរបស់ភ្ញៀវចាកាន់តែមានបទពិសោធន៍ល្អឡើងបច្ចុប្បន្នកំសាន្តកំពតរីសតយើងបានទទួលនៅលេខរៀងលំដាប់លេខ1ចានៅក្នុងចំណោមសន្តាគារចំនួន49ដែលគាត់បានចុះបញ្ជីនៅក្នុង Trip Advisor ចាទោះបីជារីសតរបស់យើងបានដំណើរការជាង1ឆ្នាំតែប៉ុណ្ណោះកំសាន្តគឺជារីសតដែលបានផ្សារភ្ជាប់ជាមួយនឹងធម្មជាតិពិតៗមានទីធ្លាធំទូលាយជាប់មាត់ព្រែកអំណោយផលដល់ភ្ញៀវក្នុងការធ្វើសកម្មភាពកំសាន្តនានាមានដូចជាចាជិះម៉ូតូទឹកជិះកាយ៉ាក់តាមមាត់ព្រែកនិងបឹងចាយើងមានសួនទឹកធំទូលាយសម្រាប់ក្មេងៗនិងមនុស្សធំផងដែរយើងក៏មានសកម្មភាពច្រើនផ្សេងទៀតដែលឥតគិតថ្លៃសម្រាប់ភ្ញៀវដែលគាត់ស្នាក់នៅយើងចាទាំងអស់នេះគឺជាចំណុចដែលយើងបានគិតគូរយ៉ាងយកចិត្តទុកដាក់ដល់ភ្ញៀវទាំងឡាយដែលគាត់បានមកស្នាក់នៅរីសតរបស់យើង